បៃតលីរឿងថ្មីលោកឧត្តមសេនីយ៍អឹមឈូនស្នងការរងនគរបាលខេត្តកំពតទទួលបន្ទុកផ្នែកសន្តិភាពនៃស្នងការដ្ឋាននគរបាលខេត្តខុបខិតគ្នារៀបចំប្លង់ជាប្រព័ន្ធកាប់ព្រៃកងកាងយកដីលក់ចែកលុយគ្នាទង់លានដុល្លារយោងតាមសំណាក់ពីប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិព្រែកត្នោតឃុំព្រែកត្នោតស្រុកទឹកឈូខេត្តកំពតបានឲ្យដឹងថាលោកឧត្តមសេនីយ៍អឹមឈូនស្នងការរងនគរបាលខេត្តកំពតទទួលបន្ទុកផ្នែកសន្តិភាពនៃស្នងការដ្ឋានបានកំពុងតែខុបខិតគ្នារៀបចំប្លង់ជាប្រព័ន្ធកាប់ដីព្រៃកងកាងសហគមន៍ព្រែកត្នោតយកទៅលក់ហើយចែកលុយគ្នាខ្ទង់លានដុល្លារឯណោះប្រភពព័ត៌មានដដែលបានបន្តឲ្យដឹងថាបន្ទាប់ពីមានការចុះផ្សាយជាច្រើនរបស់សារព័ត៌មាននៅក្នុងស្រុកអំពីបញ្ហាកាប់ដីព្រៃកោងកាងយកដីទៅលក់ពេលនេះបាយការហើយគឺលោកអឹមឈូនស្នងការរងនគរបាលខេត្តកំពតជាមេខ្លោងសហការជាមួយនឹងអ្នកស្រីមេងសុធាដែលជាអតីតអភិបាលស្រុកទឹកឈូខុបខិតគ្នារៀបចំប្លង់ជាប្រព័ន្ធហើយប្រភពដដែលបានបន្តទៀតថាលោកឧត្តមសេនីយ៍អឹមឈូនហើយនិងអ្នកស្រីមេងសុធាអតីតអភិបាលស្រុកទឹកឈូនេះបានរៀបគម្រោងជាមួយនឹងអាជ្ញាធរមូលដ្ឋានទាំងអស់នៅក្នុងឃុំព្រែកត្នោតហើយដោយអាងអំណាចរបស់ខ្លួនជាស្នងការរងបានយកទឹកប្រាក់ទៅបិទបាំងមាត់អាជ្ញាធរនៅក្នុងខេត្តកំពតមិនឲ្យធ្វើដឹងធ្វើឮរឿងនោះទេប្រជាពលរដ្ឋនៅក្នុងស្រុកទឹកឈូក៏ដូចជានៅក្នុងឃុំព្រែកត្នោតស្នើសុំទៅដល់អាជ្ញាធរមូលដ្ឋានក៏ដូចជាអាជ្ញាធរថ្នាក់ខេត្តជាពិសេសឯកឧត្តមជីវតៃអភិបាលនៃគណៈអភិបាលខេត្តកំពតលោកប្រធានមន្ទីរកសិកម្មលោកប្រធានជលផលនិងប្រធានមន្ទីរនានានៅក្នុងខេត្តកំពតដែលពាក់ព័ន្ធមេតាមានវិធានការនឹងចុះស៊ើបអង្កេតទាក់ទងជាមួយនឹងករណីកាប់ដីព្រៃកងកាងរបស់លោកអឹមឈូននេះផងទាក់ទងនឹងករណីខាងលើនេះផងដែរអង្គភាពរបស់យើងខ្ញុំមិនអាចសុំការបំភ្លឺពីលោកអឹមឈូនស្នងការរងនគរបាលខេត្តកំពតបាននោះទេនិងអ្នកស្រីមេងសុធាដោយសារពុំមានលេខទូរស័ព្ទហើយបើសិនជាការចុះផ្សាយរបស់អង្គភាពយើងខ្ញុំមានការចន្លោះប្រហោងឬខ្វះខាតត្រង់ណាមិនត្រឹមត្រូវអង្គភាពយើងខ្ញុំរងចាំធ្វើការបកស្រាយគ្រប់ពេលវេលាធ្វើការ